แบบมันจัดไหลmình mua ai mình mua com mua công dạ mua công từ nè từ chấm ca công từ nát từ chữ ca dạ từ chữ ca ơi nè nào sọc nghe sọc này sọc ơi sọcผมก็สิเตียโต้có chữ tiêu tối khum số đối khum ơi khum preng kol khum preng kol dạ preng kol có preng kal sọc sọc ấy sọc ô svai sọc ô svai san chay dạ nó hay chỉ mà đây mà sao mày nào ni ta phải du á người ta phải chú hay dạ miền cho bạn con traiประมาณ thôi บ้านโกนบ้วนกับขโมยขโมยนูใบบ้านเธอใส่จะกล้าบ้านเนี่ยบ้านติดหนึ่งบ้านติดนะแล้วบ้านก่อนักรอนจุยกัดปะทอยกัดจำนายครับเนาะจ้าหน่อยเอาคนจนจงมิ่งมีนิชโมโอยชมัวดาชมัวดาวจ้าดาวกับดาดาชมัวดาวดาอ๋อชมัวดานะชมัวดาชมัวทมอจังเลยใช่มาเลยในประมาณสนามใหม่มาเลยตั้งประมาณสนามใหม่อยู่นั่นนึกปรำสนามใหม่อะจ้าโอ้เชื่อตาสระกันนาดนี้จ้าเป็นบ้านเรียนบ้านโอ้ยเด่นเนี่ยนี่จบเลยดิจบโอ้ยบ้านเรียนได้จบปะได้เจือบต่อโอ้ยเต้เอาไปเป็นระบบเนาะไอ้เมื่อนี่มิงนี่เจ็คมาชิบาได้โซเจประมาณได้โซเจประมาณได้เจ็คละแล้วมิงชั่วโอ้ยบวกเป็นบวกไปเลยเป็นบวกปั้นบวกปั้นไอ้อายุประมาณได้มิงใส่จริงใส่เจียงให้ใส่ประมาณเฮ้ยดังตีใส่ประมาณนั้นมันดังตีแปรระโยขึ้นเนอะให้เป็นโกนเจอประมาณเฮ้ยใบเนี่ยเฮ้ยให้เมียนจะกาเมียนสไลเมียนโอยชราเนาะเมียนจะจับการเมียนจะกาอัดสไลเตะจะกาบ้านประมาณหัตตาบ้านมหัดนะมหัดบ้านดำสลอยครับจะกาเสาบ้านดำเสาบ้านเสาเด่นนะบ้านเสาให้รู้คนนะบ้านก่อเลยชนามนี้บ้านหมดตั้งแต่นกบ้านเชิญเลยอัดบางที่บ้านดอกเจียงกระหม่บ้านดอกกระหม่จะโกนเจ้าใบใดมวยเตี้ยบุญหอยทุนใดมวยเตี้ยแผ่จะปุกมวยเตี้ยปมวยมันนายมวยเตี้ยปมปิลนายจานเลยสู่ในรองยมเจ๊ขมายได้โน่นนี่ขมายนะเจ๊ขมายอายุมาไหนอายุ10 ปีเลยไอ้โกนอันจนเจ้ามาไหนมาบ้านคนเจ้าบ้านบวนบ้านปมบวนเลยบ้านบวนบ้านบวนนะขนาดบ้านบวนเลยเจ้าบ้านโกนบวนไอ้บ้านเรียนโสดออดโกนเจ้ามาเรียนโสดบ้านเรียนนะสลาในเจ็ดนี่เจ๊ขนาดเราลาในเจ็ดได้นะแต่ละให้ปอบ้านกอออกคนเชิญส่งตูดไปเกินลูกครูหยิบยมปดปอสันปอในคือในขนมในทางคุมไอเว็บปอคุมก็จะตีตัวคุมก็แปรหมกัลคุมก็จะตีโต๊ดให้คุมแปรหมกัลให้สบบรอยสวายสันใจปอในขนมแคดตั้งใจให้นิมิตโยมเลยก่อนจูการลำบากบ้านประมาณคูสาป่ะมาภัยคูสาบ้านมาภัยคูสานะพอออกคนโยมเป็นกิจการเงียช่วยสำรวจดอกการลำบากพอโยกในเตยเตียนตามระยะลูกครูบทมาโดยสารบริจบัตปอออกคนให้โยมเมียนไอจูนโปออกคนให้ยิดโยมโดยข้างกลางดีได้ป่ะ
ចឹងណាអញ្ចឹងខ្ញុំកណ្ណាតំណាងឲ្យជាវរដ្ឋ20គ្រួសារនៅភូមិកោះទាតូចខុំ5កោះស្រុកបារីស្វាយសែនជ័យខេត្តស្ទឹងត្រែងក្នុងឱកាសនេះក៏សូមគោរពថ្លែងអំណរអរគុណដល់ជ្រាលជ្រៅចំពោះព្រះគ្រូដែលគង់នៅសហរដ្ឋអាមេរិកមួយលើទៅដោយសប្បុរសជនពុទ្ធបរិស័ទទាំងអស់ដែលជាពុទ្ធបរិស័ទដែលជាសប្បុរសជនដែលគាត់នៅសហរដ្ឋអាមេរិកដែលមានទឹកចិត្តសទ្ធាជ្រះថ្លាកាណាដានៅកាណាដាផងហើយដែលបានមានអំណោយជូនដល់ប្រជាពលរដ្ឋនៅក្នុងភូមិកោះទាលតូចនេះតែមានជីវភាពខ្វះខាតហើយតែប៉ុណ្ណោះសោតគឺយើងមានអំណោយជាបន្តបន្ទាប់ថែមទៀតហើយក្នុងនេះទៀតសោតក៏សូមប្រគេនពរក៏ដូចជាជូនពរមានព្រះសុខភាពល្អសុខភាពល្អទទួលបានជោគជ័យគ្រប់ភារកិច្ចជាពិសេសគឺព្រះអង្គគ្រូបានពំនាំនៅទេយទានទាំងអស់នឹងជូនកណាអរគុណគ្រូហ្នឹងហើយអរគុណច្រើនអរគុណអញ្ចឹងជូនគាត់តែម្ដងទៅបងហ្នឹងហើយខ្ញុំសូមអញ្ជើញជូនអត់បានជើញញោមអត់វ៉ាបងបាទកម្មវិធីអង្គលេងណាស់អង្គនេះគឺសិតតែជាអង្គដែលញាតិញោមពុទ្ធបរិស័ទនៅកាណាដានិងនៅសហរដ្ឋអាមេរិកបានពោមានវត្តខ្មែរកាណាដាវត្តប៉ូយេវត្តហមិការាមនៅទីក្រុងម៉ុងរ៉េអាល់នៃប្រទេសកាណាដាហើយនៅមួយទៀតគឺនៅសហរដ្ឋអាមេរិកគឺមានវត្តខ្មែរសន្តានាវត្តខេមរៈពុទ្ធិការាមហើយវត្តវិលោទីក្រុងឡុងប៊ីចវត្តសាកូបូរីវត្តម៉ូរេស្តូហើយនឹងមួយទៀតគឺវត្តមិនពោគឺវត្តសាន់ហូសេនៅទីក្រុងចាន់សូនៅទីក្រុងសាន់ជូតាមរយៈលោកគ្រូសុចិនហើយនៅទីនេះខ្ញុំកណ្ដាលអាត្មាភាពជូននៅក្នុងពេលនេះគឺវគ្គទី5ហើយស្មើប៉ុវគ្គទី5ទី6ហើយយើងនៅសមមួយវគ្គក្រោយទៀតយើងនឹងទៅជូននៅទីនោះថែមទៀតក៏ស្មើប៉ុវសូមទូប្រគេនញាតិញោមបានជ្រាបទាំងអស់គ្នាបងហើយសូមអនុមោទនាបុណ្យកុសលសំពូតាមសេចក្តីប្រាថ្នារៀងៗបីអខានឡើយប្រខណ្ឌគុំស្វាយអរគុណច្រើនបាទចូលដល់5នាទីមានថាមកទៅរតការីទៀតហើយសួយអង្គុយក៏គ្នាទីចិត្តទៅមួយទៀតណាក៏200គីឡូនេះគឺស្មើនឹង100គីឡូក៏អាល្អអាថ្លៃរបស់គេណាហើយនឹងមីនេះចំត្រីអូត្រីងៀតពិសេសនេះឆ្នាំថៃឡង់នេះឆ្នាំលេងដល់បានមួយគ្រាប់ឈឺក្បាលវិលមុខគ្រុនដៅងាកដាក់ទឹកបេះបាត់វិញគេបេះមកជាហើយនេះឆ្នាំរៀកបាទឆ្នាំរៀកឆ្នាំបាត់រៀកមិនឆ្នាំរៀកឆ្នាំបាត់រៀកអីដាក់តែមួយគ្រាប់ទៅបាត់ឈឹងហើយនោះខ្លាញ់អញ្ចឹងនេះជាអំណោយសម្រាប់ប្រគេនព្រះសង្ឃប៉ុន្តែដោយសារព្រះសង្ឃលោកអត់គង់ក៏ទទួលជំនួសដូនជាតំណាងណាជាវិជាវិចារទុកដាក់ហើយបន្ទាប់ដោយសារតែស្មានឹងព្រះអង្គគ្រូបញ្ញាប់ធ្វើអំណោយជូនដល់ប្រជាពលរដ្ឋទៀតនេះអញ្ចឹងណាអញ្ចឹងញោមទទួលបាទណាអញ្ចឹងជូនជាដូននៅអង្គសម្រាប់ប្រគេនចង្ហាន់ព្រះសង្ឃណាព្រោះអង្គ2 3នេះវាស្មើនឹង100គីឡូណាហើយមានត្រីងៀតហើយមានមីនោះពីកេះហើយមានទឹកប្រេងឆានេះមកដបហើយថ្នាំមានថ្នាំបាត់ឈឺក្បាលបាត់គ្រុនក្តៅប៉ុន្តែបើញ៉ាំទៅមិនស្រួលហើយទៅពេទ្យបើថាញ៉ាំ2 ដង 3 ដងហើយវាអត់តន់ធូរទេចាប់ទៅពេទ្យហើយមិនជន់ចដូនទៅតែឯងណាប្រគេនព្រះសង្ឃហើយបើញោមគាត់នៅភូមិគាត់ខ្វះគាត់មករកថ្នាំជូនហើយអត់លក់ទេណាបើលក់ដឹងថ្ងៃក្រោយផាកមកយកវិញណាបើហើយនេះថ្នាំបាត់រៀកណាថ្នាំបាត់រៀកកំពុងតែរៀកឆ្វាចដាក់វា2គ្រាប់ណាតែបើថាវាមិនឆ្វាចទេវាធ្វើប្រាច់អាហ្នឹងដាក់vàoគ្រាប់អញ្ចឹងណាជីដូនយល់ទេណាបើយល់ហើយអញ្ចឹងអរគុណច្រើនហើយឥឡូវបើជូនពរនេះមើលជីដូនជូនពរស្អីមិនជូនពរមិនជូនពរណា
ឲ្យលោកមានបានឲ្យលោក តែលោកទៅរកស្អីឬមានបាននោះ ឲ្យលោកទៅជាជុំឲ្យលោកវែងកណាមចេះច្រើនទៅ សាធុសាធុសាធុណាបងណា គ្នាសុខភាពល្អប្រាប្រសងបានបុណ្យនេះ ព្រោះនេះដុតទុកដាក់ចុះមិនពោញោមដោយសារតែ យ៉ាងបរាទាំងធម្មតមេផនទេមយាកតាំងពុញ្ញងសាវិណានុទិតភៀងសាវិណាកតាំងពុញ្ញងមង្គធាតភៀងសាធុនមោទាមិសាព្ยังอปราเทียงธรรมะทะเมผลเตอุกาสตรีนิตเยนิกตังภิกเวียสาព្ยังอปราเทียงธรรมะทะเมผลเตอุกาสขมามิผันเตอุกาสขมามิผันเตอุกาสขมามิผันเตสาព្ยังอปราเทียงธรรมะทะเมผลเตมเยกตังปุญญังสาวินาอนุโมทิตาเปียงสาวินากตังปุญญังมังเทียตเปียงสาธุอนุโมเทียมิกนาสันตุคุณกนา សាធុជុំសុខភាពទៅបីអីទេបង ជំនពោដល់ញោមដែរដោយសារតែប្រសង់នៅទីនេះលោកមាន6ព្រះអង្គហើយលោកបច្ចុប្បន្នកាលលោកនិមន្តទៅបុណ្យនៅទីរួមខេត្ត តបនទៅគុណទៅទិញឲ្យបានមកធ្វើគាត់ អូទិញវ៉ាន់ធ្វើកត់ទៅបាទហើយ3ព្រះអង្គទៀតលោកនិមន្តទៅរៀនអញ្ចឹងទេនៅទីនេះគឺចាំប្រចាំការវត្តម៉ាក់យាយគាត់អ្នករៀបចំចង្ហាន់ចាត់ចែងចង្ហាន់ប្រគេនព្រះសង្ឃអញ្ចឹងគឺជូននៅទេយទាននេះដាក់ទុកដាក់នៅលើដៃវិយាវចៈរបស់លោកយាយនៅតែម្ដងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទជ្រាបអនុមោទនាបងនេះបងបើឲ្យជុំនេះអស់ហើយខ្ញុំដែរបាទតែញោមមេនេះមេភូមិនៅនេះភូមិហ៎